Syarat ខ្ញុំកណាសូមសួរគុណម្ចាស់ពេលគេដាក់បាតហើយចុងក្រោយគេយកដៃចាប់បាយញុំចាប់បាយញ៉ាំចាប់បាយញោមតើមានន័យយ៉ាងណាដែរធ្លាប់បកហើយអាហ្នឹងសិតតែរឿងប្រពៃនេះទេវាគ្មានរឿងពុទ្ធបង្រៀនអញ្ចឹងទេប៉ុន្តែគ្រាន់ថាដែលយកបាយញោមញោមយកទៅដាក់ហើយថាកន្ទោងបាយដានោះនឹងពាក្យហ្នឹងបកកើតទៀតចាស់ចាស់បកកើតទៀតដាហ្នឹងគឺការសូត្រដោយពឹសស្ដាហ្នឹងវាមកពីពាក្យបាយហើយនឹងសូត្រធម៌ពឹសស្ដាអញ្ចឹងវាបាត់អាពាក្យសូត្រធម៌ពឹសស្ដាទៅវានៅបាយដាឃើញណាអាកន្ទោងហ្នឹងវារបៀបគេធ្វើស្លឹកចេកអីអញ្ចឹងដោយគេគិតថាមានពពួកសัตว์មួយចំនួនហ្នឹងវាទទួលផលបន់អត់បានវាបានតដើរលឹតដើរអីចឹងទៅបានគេយកបាយហ្នឹងដាក់ក្នុងកន្ទោងបាយដាឲ្យទៅជារបស់សៅម៉ងលេទឹកលេអីយកទៅចាក់ចោលទៅឲ្យពួកសัตว์ទាំងអស់ហ្នឹងលឹតទៅហ្នឹងអាហ្នឹងវាន័យអញ្ចឹងប៉ុន្តែបើសួរថាតើគួរធ្វើទេបើអាត្មាមកគិតថាមិនបាច់ពីព្រោះពួកសัตว์ទាំងអស់ហ្នឹងវារស់តាមកម្មរបស់វាទោះបីយើងមិនធ្វើអញ្ចឹងក៏វាដើរលិតតែអញ្ចឹងមិនចាំបាច់យើងទៅធ្វើអញ្ចឹងឯងចាំឆាន់ហើយលាងចានលាងឆ្នាំងចាក់ចោលវានៅតែលិតតែអញ្ចឹងដដែលហ្នឹងវាគ្មានលើសគ្នាអីផងយកទៅនាំមកខូចបរិស្ថានទៀតចាក់ចោលទៅទៅយកស្អុយវិញនោះទៀតមិនដែរធ្វើទេតាំងពីយល់មកអត់យល់ជាធ្វើតាមគេទេពីមុនលីវ៉ាន់ឌីខ្ញុំកណាឃើញតាតាខ្លះទៅវត្តហើយគាត់សំសិលពេលមកផ្ទះវិញគាត់មើលប្រដាលតើគាត់មានតែអាហ្នឹងបើគាត់សាត្រឹមនិច្ចសិលជាបញ្ចសិលនិច្ចសិលអត់ប៉ះពាល់សិក្ខាបទគាត់ទេរឿងមើលប្រដាលហ្នឹងទី1មិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3គាត់មិនទៅប្រព្រឹត្តខុសមួយកូនប្រពន្ធគេផ្នែកកាមគុណទី4អត់និយាយកុហកទី5អត់ផឹកគ្រឿងស្រវឹងអញ្ចឹង5ហ្នឹងគាត់មានប៉ះអីគាត់មើលប្រដាលមានដាច់សិលអីគាត់តែបើឧបោសតសិលវាពាក់ព័ន្ធមើលប្រដាលមើលរំមើលជ្រៀងហ្នឹងតាកតួងសិក្ខាបទណជគីតៈនោះនឹងបើគាត់រសាឧបោសតមិនគួរមើលទេអញ្ចឹងណាប៉ុន្តែនិយាយហ្នឹងមិនមែនគ្រប់គ្រងឲ្យមើលថាអូឲ្យតែមិនដាច់ចេះតែមើលប៉ុន្តែមើលទៅវាមានកុសលចម្រើនអីមើលបដាលកើតខឹងកើតស្អប់ពេញនឹងអីមិនបាច់តែអ្នកកាន់សិលឯងមែនទេទៅពួកមើលទៅយើងលំអៀងចិត្តយើងលំអៀងពេលមើលយើងថាសុបាយប៉ុន្តែពិតពេលយើងមើលលំអៀងឧទាហរណ៍ថាឥឡូវថៃវ័យមួយខ្មែរលំអៀងបាត់ហើយខ្មែរវ័យគេត្រូវមកដៃថាហូហូឯងត្រូវណាមិនសួរថាថៃឯងខ្មែរវាឈឺដូចគ្នាណាចិត្តយើងវាលំអៀងនៅនឹងឯងហើយពូជឈឺអាហ្នឹងពូជឈឺកើតមកឈឺច្រើនណាអនឹងគេឈឺហ្នឹងកើតទៅជាតិណាណាទៅឈឺច្រើនណាមកកែងផឹងសឡប់ស្ដោកយើងហូទិលហូទិលហ្នឹងឯងអនឹងគេសឡប់អនឹងគេឈឺហ្នឹងកើតទៅសម្បូរពូជឈឺមានចិត្តមេត្តាណាពេលយើងមើលបដាគ្មានចិត្តមេត្តាទេអត់ទេម៉ែក៏ធ្លាប់មើលដែរប៉ុន្តែសង្កេតមើលចិត្តទៅអូចិត្តអត់ល្អ
មានតែអហេងខឹងហ្នឹងឯងហើយឃើញគេយកព័ត៌មានពេលអ្នកប្រដាល់ពេលចាញ់ណានៅក្រោយឆាកអង្គវីដេអូនៅថៃមិនមែនខ្មែរយើងអ្នកដែលវាយចាញ់ត្រូវគេជេរគេប្រមាថគេទះគេភ្លៀងឃើញហើយយើងនេះអឃើញគ្នាស្រឡប់ប៉ុន្តែជីវិតក្រោយក្រោយឆាករបស់គ្នានោះត្រូវគេមើងងាយត្រូវគេដកលុយគេបចោលហើយយើងនេះឲ្យតែអបអរទៅពេលឈ្នះហើយពេលអត់ឈ្នះនឹងនិយាយពីបចោលគ្នាវាចេះវាអញ្ចោះឃើញចិត្តមានស្អាតអីមានតែរឿងប្រែតដែលទៅកើតមកក្រុមហ្នឹងវាយទៅគ្នាកាប់ទៅគ្នាមានរឿងនិទានជាជាដកអ្នកជុលមន់ជុលអីហ្នឹងអ្នកមើលបដាលក៏មិនខុសពីជុលមន់ចិត្តបើយើងសភាពចិត្តមើលទៅដូចទៅគ្នាមានរឿងមួយហ្នឹងបរោះម្នាក់ហ្នឹងគាត់ធ្វើដំណើរដាច់ស្រយ៉ាលទៅដល់កន្លែងស្ងាត់មួយហ្នឹងជួបភូមិមួយហ្នឹងឲ្យតាខុសពីថ្ងៃសិលកាប់គ្នាហ្មងកាប់គ្នាបែកក្បាលបែកក្បូងប៉ុន្តែថ្ងៃសិលហ្នឹងយកអោបគ្នាយើងមិនក៏កាប់គ្នាយើងមិនក៏ស្លាប់គ្នាអញ្ចឹងពួកប្រែតហ្នឹងពួកប្រែតហ្នឹងដោយសារកាលពីសម័យវិបត្តិព្រំតតសោយរាជហ្នឹងនៅការគ្រប់គ្រងរបស់ព្រះអង្គហ្នឹងថ្ងៃសិលឲ្យកាន់សិលទាំងអស់គ្នាឲ្យវាចាកការសម្លាប់ការជុលសัตว์អីហ្នឹងហើយដល់ខុសតាពីថ្ងៃហ្នឹងនោះអត់នៅក្នុងច្បាប់របស់ព្រះរាជាជុលមន់ជុលគោជុលកបីសំបាយចិត្តនេះវាហូអហ្នឹងមិនមែនជាបុណ្យអីវាមិនសមចិត្តបាបហ្នឹងកើតជាប្រែតទៅកាប់ទៅគ្នាហ្នឹងនឹកអីមិនឃើញមួម៉ៅក្តៅក្រហាយកាប់ទៅគ្នាមិនស្រួលទេថាអញ្ចឹងអាត្មាមិនគំត្រួជាតិទៀតឡើយមិនថាទៅបើមើលចិត្តមើលអញ្ចឹងពួកមើលចិត្តរបស់យើងសួរទៅពេលយើងមើលមិនខ្សុកនាងកូរ៉េខាងត្បូងនៅកូរ៉េខាងត្បូងកាលពីប្រហែលខែមុនកណ្ណាចង់ឲ្យលោកម្ចាស់គ្រូដាក់ឈ្មោះកូនស្រីខ្ញុំកណ្ណាឥឡូវខ្ញុំកណ្ណាគិតចិត្តឆ្លងទលេហើយដាក់ឈ្មោះកូនស្រីកណានឹងឲ្យផ្ញើមក Messenger អាត្មាមកណាសុកនឹងអាត្មា copy ឈ្មោះនឹងទុកមែនជាថាមានអ្នកសុំច្រើនជាច្រឡំគ្នាហើយអត់បានធ្វើបញ្ជីទុកអត់អីអាត្មា copy ឈ្មោះទុកហើយចាំអោយអត់អីទុំឲ្យឈ្មោះគេ2 3នាក់ឥឡូវសល់ជាពាក់2 3នាក់ទៀតមិនបានឲ្យនៅឃើញអញ្ចឹងការពីដើមយើងមានការស្និទ្ធស្នាលជាមួយនឹងវិខសង្ឃសម័យពីដើមឬចាស់ចាស់ថាដែរតែមានចិត្តគ្រប់ខែអញ្ចឹងទៅមានលោកតាចាស់ចាស់ដែលលោកចេះភាសាបាលីដាក់ឈ្មោះទៅវាមានអត្តន័យតែងតែយកកូនឲ្យលោកដាក់ឈ្មោះឲ្យដើម្បីផ្សារភ្ជាប់និស័យល្អអាត្មាគិតថាល្អហើយអាត្មាពេញចិត្តនឹងឲ្យមិនកំណាញ់អីទេហើយមើលគាត់ទុកមើលដាក់ម្នាក់គាត់ទុកម្នាក់ក្រោយទៅសើកូនអាត្មាទាំងអស់
សុផនសុបនផិនមានចម្ងល់មួយដែលតាក់ទងទៅនឹងព្រះបរិត្តទាំងឡាយថាតើព្រះបរិត្តទាំងឡាយមានទ្វេទសបរិត្តជាដើមជាការសម្ដែងរបស់ព្រះសម្មាសម្ពុទ្ធឬគឺជាការសម្ដែងឡើងរបស់សាវកតតែងឡើងដោយអាចារ្យទាំងឡាយខាងក្រោយបរិត្តហ្នឹងធម៌ពុទ្ធតែប៉ុន្តែគេតែងបន្ថែមបន្តិចបន្តិចអាក្បាលដូចករណីយមេតសោតឬក៏នឹងករណីយមេតសោតអីជាដើមហ្នឹងគឺពាក្យពុទ្ធហ្មងក្នុងបិដកហ្មងណាប៉ុន្តែយើងយកមកប្រើវាមិនត្រូវនិយាយរួមទៅប្រើវាអត់សូវត្រូវមិនខុសទាំងស្រុងប៉ុន្តែវាអត់សូវត្រូវនិយាយរួមជាមេរៀនតែបរិត្តហ្នឹងក៏ប្រែថាមេរៀនហ្នឹងប្រែថាជាបទដែលត្រូវរៀនត្រូវសិក្សាត្រូវប្រតិបត្តិប៉ុន្តែយើងអត់យកមករៀនដើម្បីពិចារណាឲ្យកើតបញ្ញានឹងការប្រតិបត្តិយើងយកមកសូត្រនេះវាខុសទិសដៅពុទ្ធត្រាស់មកណាបរិត្តហ្នឹងមិនមែនត្រាស់មកឲ្យយើងយកទៅសូត្រចឹងទេមិនមែនយកទៅឲ្យសូត្រដូចបុណ្យបាំងស្គាល់រាល់ថ្ងៃហ្នឹងបុណ្យសូត្រមុនរាល់ថ្ងៃហ្នឹងពុទ្ធអត់បរិញ្ញឲ្យធ្វើចឹងទេមែនតែនទៅអត់តែហ្មងគឺបរិញ្ញមកដើម្បីយកមករៀនយកមកគិតពិចារណាហើយពិចារណាយល់ហើយគោរពប្រតិបត្តិដើម្បីជាសុភមង្គលពិតប្រាកដណារស់នៅជាសុខពិតប្រាកដម្នាក់ individual អត់មានអ្នកណាសូត្របញ្ចូលឲ្យពីណាទេណាមានគេបោះប្រពុតអត់មានអ្នកណាសូត្របញ្ចូលឲ្យអ្នកណាទេប៉ុន្តែឥឡូវយើងឃើញហ៎សូត្រមុនលោកអ្នកសូត្រឲ្យយើងទៅយើងមិនបាច់ខ្វល់ចេះអីទេណាសូត្រទៅអាបល័យស្ដាប់បានក៏ស្ដាប់ដែរហើយសាធុទៅគិតថាសេរីសុខសេរីឃើញវាអត់ត្រូវហ៎ប៉ុន្តែមិនដឹងទៅធ្វើម៉េចគឺគេធ្វើមិនមែនតែប្រទេសយើងណាលង្កាក៏អញ្ចឹងថៃក៏អញ្ចឹងមិនដឹងកើតអញ្ចឹងហ្នឹងមកពីអីដែរអាត្មាមិនយល់ដែរដល់រៀនមែនតែនទៅពពុទ្ធអត់រៀនអញ្ចឹងហ្មងករណីយមេតសោតអីបានហ្នឹងមែនទេមែនពីណាសោតឲ្យពីណាទេគឺបរៀនឲ្យមនុស្សយកទៅប្រើខ្លួនឯងឧទាហរណ៍ដូចប្រវត្តិករណីយមេតសោតករណីយមេតសោតវិខលោកទៅប្រព្រឹត្តបដិបត្តិធម៌ក្នុងព្រៃនៅចិត្តភូមិមួយនោះហើយពួកអមនុស្សពួកទេវតាអីហ្នឹងនៅវិមានលើដើមឈើហ្នឹងដល់តែពេលលោកគង់ចម្រើនធម៌នៅខាងក្រោមដើមឈើហ្នឹងអត់ហ៊ាននៅពីលើលោកទេព្រោះលោកសិនអ្នកមានសិលបរិសុទ្ធអញ្ចឹងអត់ហ៊ាននៅពីលើទេខ្លាចមិនសមគួរតែងតែពួកកូនពួកអីចុះហើយដល់គៀកចូលភាសាមែនទែនប្រជុំគ្នាទាំងលោកបែបមិនទៅណាទេលោកតែនៅហ្នឹង3ខែទៀតក្នុងវសានឹងយើងគ្មានបានដេកទេមានបាននៅលើកន្លែងយើងទេអញ្ចឹងយើងធ្វើម៉េចឲ្យលោកនោះភ័យខ្លាចដែលយើងហៅថាខ្មោចលងនោះហើយពេលលោកទៅចម្រើនធម៌ម្នាក់ឯងម្នាក់ឯងខ្លះធ្វើជាអសប់កបុតកខ្លះធ្វើជាសំលេងខ្លះផ្ទាត់ម្រាមដៃធ្វើសំលេងកំហឹមខ្លះធ្វើក្លិនស្អុយអញ្ចឹងលោកនៅអត់បានប្រជុំគ្នាកាលណាឃើញចេះឃើញចុះអង្គនេះតើឃើញចេះឃើញញោនៅមិនបានទេតោះយើងទៅនាំនេះទៅជួបព្រះអង្គវិញអញ្ចឹងណាដំណំនេះទៅជួបព្រះអង្គវិញទៅព្រះអង្គថាមកពីអ្នកទាំងឡាយមិនយកអាវុធទៅការពារខ្លួនអាវុធអីទៅព្រះអង្គអាវុធគឺមេត្តាព្រះអង្គបង្រៀនពីមេត្តាភាវនាហ្នឹងប្រសោតមួយហ្នឹងករណីមួយហ្នឹងបរិទ្ធមួយហ្នឹងជាមេរៀនបង្រៀនអំពីលក្ខណៈមេត្តានិងការចម្រើនមេត្តាបរៀនហើយព្រះអង្គអង្គុយបរៀនអញ្ចឹងវិខទាំងអស់ហ្នឹងព្រះអង្គអង្គុយពយល់ប្រាប់អញ្ចឹងគ្រប់គ្នាអញ្ចឹងទៅចេះគ្រប់គ្នារួចទៅលោកយកទៅប្រើរៀងខ្លួន
យកទៅនៅពេលដែលលោកយល់ហើយលោកយកទៅប្រើរៀងរៀងខ្លួនយកទៅពិចារណាយកទៅភាវនាយកទៅចម្រើនយកទៅផ្សាយរៀងរៀងខ្លួនដូចថាឲ្យហើយយកទៅប្រើរៀងខ្លួនហ្មងមានពីណាសូត្រឲ្យពីណាមិនមែនទៅដល់ពពុទ្ធសូត្រករណីយមេតសូត្រនោះលាស់ទឹកលាស់ទឹកមកវិញខ្មោចខ្លាចលោកមិនមែនទេអត់ទេឃើញទេទៅដល់ព្រះអង្គពង្រៀនពង្រៀនហើយលោកយកអានឹងយល់ដឹងហើយលោកយកទៅប្រើខ្លួនឯងអញ្ចឹងតាប៉ុន្តែឥឡូវយើងឈប់ខ្វល់យើងអត់ដើរតាមលំអានព្រះអង្គធម៌អាកុំខ្វល់ទុកឲ្យលោកសូត្រឲ្យយើងមានសេរីសួស្តីឃើញទេមច្ឆាទិដ្ឋិកុំថាពេញប្រទេសពេញភពលោកពេញភពលោកមកទាំងថៃទាំងឡាវទាំងស្អីហ្នឹងទៅទាំងអស់ហ្នឹងមិនដឹងស្អីគេទេភូមិអីក៏ដែរថ្ងៃមុនឃើញលោកភូមិអាឡោះទឹកដែរហ្នឹងចប់ហើយហើយយើងឥឡូវវាតែនិយាយទៅអញ្ចឹងថាអាត្មាឈួតតែឯងយកតែខាងច្រើនហ្នឹងអត់ព្រមយកខាងត្រូវទេណាតែនិយាយនិយាយហូគេធ្វើអញ្ចឹងអស់មិនមែនតែខ្មែរថៃក៏គេធ្វើអញ្ចឹងចូលថៃមានពពុតអីណាថៃមានសច្ចៈធោអីណាការពិតនឹងវាគ្មានអីលើសពីការពិចារណារបស់យើងពិចារណាទៅឃើញឡើងហ្នឹងប៉ុន្តែសួរថាអញ្ចឹងអាត្មានៅសោតអីតើទៅងាយមិនក៏សោតគេសោតហើយកម្មវិធីអញ្ចឹងមិនដឹងធ្វើម៉េចសោតអាត្មាតាំងចិត្តទៅសោតរំលឹកធម៌ទៅហើយក្នុងចិត្តហ្នឹងដឹងច្បាស់ណាស់ថាគ្មានបានអីឲ្យគេទេដែលបានឲ្យបានតែនិយាយចុងក្រោយពីបីម៉ាត់ហ្នឹងអាហ្នឹងគេស្ដាប់បានអាសោតហ្នឹងស្ដាប់បានទេអឺដែលស្មាថាគេតែងខ្លះតែងតាណាមិនមែនតែងនៅក្នុងតួបរិទ្ធហ្នឹងឯងមិនមែនតែងនៅក្នុងប្រសូតហ្នឹងគេតែងដំបងឆាកឧទាហរណ៍ថាអឺនៅក្នុងបៃដកអត់មានកន្លែងយះសានុភាវតោយៈនឹងគន្ធប់ឯណាមិនហ៊ានសំដែងនៅអាការៈគួរខ្លាចដោយព្រះបរិទ្ធឯណាយើងនឹងសូត្រនៅព្រះបរិទ្ធនោះក្នុងកាលឥឡូវនេះអាហ្នឹងគេតែងថែមឯងប្រតន្តមបណាមហេយើងនឹងសូត្រឥឡូវនេះនឹងពុះយើងនឹងសូត្រឥឡូវនេះមានន័យថាយើងនឹងយកបរិទ្ធនឹងយកមកសូត្រឥឡូវហ្នឹងអាហ្នឹងគេតែងថែមអញ្ចឹងបើវាទៅយើងចុងហ្នឹងប៉ិនដល់ចូលតួបរិទ្ធទៅមកអាហ្នឹងពាក្យប្រពុតហ្មងហ្នឹងហើយអញ្ចឹងអាក្បាលដំបងហ្នឹងអាក្បាលដំបងធួខ្លីខ្លីដំបងតិចឲ្យមានអាចុងបរិទ្ធតន្តមបណាមហេយើងនឹងសូត្រនៅព្រះបរិទ្ធនោះក្នុងកាលឥឡូវនេះអានោះសកិតៃថែមទេតួពពុទ្ធអត់មានពាក្យយើងនឹងសូត្រទេអត់មានទេថាយើងនឹងសូត្រនោះគ្មានទេគ្មានពាក្យពពុទ្ធទេហ្នឹងព្រោះពពុទ្ធមិនមែនសម្រាប់សូត្រទេប៉ុន្តែសម្រាប់បរៀនសម្រាប់បយលអញ្ចឹងណាប៉ុន្តែអង្គខ្លះលោកអត់យល់អាហ្នឹងលោកប្រកាសចំណងជើងអាគេតែងដបងស្មើនឹងប្រកាសចំណងជើងគេរៀបរាប់ពីប្រវត្តិថាកើតឡើងយ៉ាងម៉េចយ៉ាងម៉េចគេដាក់ចំណងជើងហើយវានឹងសូត្រឡើយនេះប៉ិនជួនកាលលោកចាប់អាហ្នឹងហើយលោកអត់សូត្រអាហ្នឹងទេអានេះរបៀបដូចឡើងប្រកាសចំណងជើងបទចម្រៀងហើយឧទាហរណ៍ជាបន្តទៅទៀតនេះសូមជូនបទតពាំងពាយច្រៀងដោយអ្នកនាងក្អមអីចឹងទៅដល់ឡើងមកច្រៀងឯនោះច្រៀងសក្កវាផ្កាម្រះព្រៅវាអត់ត្រូវហងៃចឹងអ្នកអត់យល់ពីអាហ្នឹងព្រោះបីតែលោកសូត្រអត់ដឹងទេសោតយេសន្តាសន្តចិត្តតាទេសរណៈអាហ្នឹងគឺប្រកាសអំពីមង្គលសោតខណៈប្រកាសប្រវត្តិឯងមិនមែនពុទ្ធអ្នកត្រាស់ឯកន្លែងហ្នឹងដល់ទៅទួមង្គលសោតហ្នឹងតែមកបានជាពាក្យរបស់ពុទ្ធ
គេរៀបរាប់អាការនោះទេវតាអង្គមួយក្នុងពេលរាត្រីណានៃឬក៏កោឡាហលកោតនោះក្នុងភពមនុស្សហ្នឹងវាមានរហូតដល់ណាអសំបីតាមកដល់ទូអេវមេសតាំងហ្នឹងក៏មិនមែនពាក្យប្រពុតដែរណាហ្នឹងពាក្យអនន្តមុននឹងដល់អសេវនាជាពាលានាងហ្នឹងជាពាក្យព្រះអនន្តអេវមេសតាំងសូត្រនេះគឺមង្គលសូត្រខ្ញុំឈ្មោះអនន្តបានស្ដាប់មកយ៉ាងនេះអេកាំងសមយ៉ាងភគវាសាវតយ៉ាងគ្រាមួយហ្នឹងព្រះរាមាភិភៈទ្រង់គង់នៅក្នុងវត្តជាតពុនជាអារាមរបស់ណាតពិនកសេដ្ឋីចិត្តក្រុងសាវត្ថីអតខោអញ្ញតរាទេវតាអភិកន្តាយរតយាហើយនេះគ្រាមួយហ្នឹងនាកាលរាត្រីគំបឋមយាមកន្លងទៅមានន័យថាកពៈកដាលត្រៀតហ្នឹងមានទេវតាអង្គមួយនឹងមានពលឺញ៉ាំងវត្តជាតពុននៅភ្លឺហើយចូលទៅកោព្រះសមិញសមាសម្ពុទ្ធហើយឋិតនៅក្នុងទីដ៏សមគូហើយក៏ទូលសួរនៅព្រះដ៏មានប្រភេទដោយពាក្យថាយ៉ាងនេះថាពហូទេវាមនុស្សាចមង្គលានេះអចិន្ត្យងអាកង្កមាណាសោថានឹងព្រោះមង្គលមតមាំងទេវតានិងមនុស្សទាំងឡាយបាននាំគ្នាគិតរកអស់មង្គលទាំងឡាយអស់យូរហើយតែរស់វាមិនឃើញសោះសូមព្រះអង្គទ្រង់ត្រាស់សម្ដែងនូវមង្គលរបស់មនុស្សនិងទេវតាអានឹងពាក្យនឹងពាក្យអនន្តនេះដល់ព្រះអង្គឆ្លើយដាក់ចំរូបមន្តមកអសេវនាជាពាលានឹងមិនត្រូវសែបគប់បុគ្គលពាលបណ្ឌិតាណញ្ញសេវនាត្រូវសែបគប់បុគ្គលជាបណ្ឌិតឃើញទេចាប់ពីនឹងទៅពាក្យប្រពុតហ្នឹងចឹងហើយព្រះអង្គពយល់តែម្ដងណាស់ហើយគេរៀនតគ្នាប្រពុតអត់មានយកទៅសូត្រជាលើកទី2ឡើយតែយើងបនណាបើមិនឆ្លងអាហ្នឹងកើតបនណាមិនឆ្លងហ្នឹងកើតជាប្រពុតរបស់ព្រះអង្គថាតែម្ដងឲ្យព្រះអង្គឈប់ថាណាបើគេចេះអស់ឲ្យព្រះអង្គថាទៅអីទៀតមែនទេអាហ្នឹងដើមពីមុនហ្នឹងវាចឹងហ៎ប៉ិនយើងឥឡូវហ្នឹងយកទៅជាចង្វាក់អញ្ចឹងទៅចេះតែប៉ុណ្្នឹងរៀនចាំតែប៉ុណ្្នឹងចេះតាំងពីនៅណេនមកម៉េះសូត្រមកជីវិតសូត្រតែប៉ុណ្្នឹងគ្មានរីកចម្រើនទៅណាទេមិនដឹងធ្វើម៉េចតែម៉ែមិនដឹងឯងកាន់តែបញ្យល់ឲ្យដឹងថាម៉េចនៅក្នុងនឹងនៅតែបញ្យល់អញ្ចឹងតែសោតក៏នៅតែសោតដែរប៉ុន្តែសោតមួយគេអាត្មាតាំងចិត្តសូររំលឹកគ្មានសោតឲ្យបន់ឲ្យបារមីស្អីទេមែនទេដឹងតែអត់បានហ្មងសៀមប្រុសខ្ញុំកាលណាមានសំណួរសួរដល់លោកចាស់គ្រូថាខ្ញុំកាលណាមានអ្នកគេកាន់ក្នុងខ្លួនដែរនិយមហៅថាបារមីហើយកណាឈឺយូរឆ្នាំមកហើយហើយរកគ្រូមើលគ្រូថាតើរៀបបាយសីបានជាហើយខ្ញុំកណាក៏ទៅបានជាមែនហើយខ្ញុំកណាចង់រលាស់ខ្លួនចេញតែនៅតែឈឺតែកណាធ្វើបែបណាទៅបានគេចផុតពីជំនឿបែបនេះ គ្មានអីធំជាងចិត្តទេណាសៀមប្រុសអត់មានអីធំជាងចិត្តទេសត្វទាំងអស់ហ្នឹងវាមានមិនមែនអត់ទេអាមិនបដិសេធទេព្រោះតកូលអាហ្នឹងវាធ្លាប់ធ្វើបាបតែចុងដូចតកងអាជីតាអាឪពុកញោមស្រីពួកជាដូនជាតាហ្នឹងតាមកាច់បួសហើយវាមិនជ្រះថ្លានឹងវធណាមិនមែនពួកហ្នឹងចេះតែជ្រះថ្លានឹងបួសណាហ្នឹងហើយធ្វើបាបគាត់រហូតដល់ចង់យកជីវិតគាត់បើក៏អត់សឹកទៅមើលគ្រូណាក៏ថាពូជនឹងបួសមិនបានទេ
វាមានពួកសបួជួខ្មោចហ្នឹងវាចិត្តអាក្រក់ចឹងដែរអាហ្នឹងបើគិតទៅដូចមេចឹងវោះមិនបានណារហូតដល់មានពេលមួយហ្នឹងដុតធូបដុតអីថាឲ្យតែជាគាត់សឹកហើយប៉ិនហ្នឹងអ្នកបនថាគាត់មានថាណាអញ្ចឹងក៏អត់សឹកដល់អត់សឹកចូលមកកាច់ហ្មងទៀតទៅភ្លឹងហ្មងស្ដោកហ្មងលែងដឹងខ្លួននឹងលើញោមនិយាយប្រាប់ហើយចឹងទៅទៅពយល់សពលោកយាយគឹមលោកយាយគឹមប្អូនចដូនមួយគាត់នៅពេញនៅទឹកថ្លាយើងមានទូរស័ព្ទអីតាកតងកាលហ្នឹងយប់ហ្នឹងកាច់យប់ហ្នឹងទៅពយល់សពយប់ហ្នឹងច្បាស់ចឹងណាប្រាប់ថាឲ្យទៅបើមិនទៅទេស្អែកគេលើកចូលមឈូសពូកាច់លឹងភ្លឹងដូចងាប់អីហ្នឹងដូចស្លាប់អីហ្នឹងមនុស្សត្រៀមក្តារមឈូសហើយហ្នឹងមកប្រាប់ឡើងច្បាស់ចឹងឯងក៏ទៅដល់ក៏ដុតធូបតែម្ដងនេះពិតជាឲ្យសឹកមែនឲ្យទៅជាបុតធូបមិនតាន់អស់មកធូបកំរើកដៃកំរើកអីមកវិញខ្លាំងណាស់រហូតដល់ចដូនមួយថ្មមួយទៀតបងហោគាត់ស្លាប់ហើយលើបួសមិនបានដែរបួសឈឺអាថ្មហ្នឹងក៏បួសឈឺដែរប៉ុន្តែគិតទៅទីដូនចិត្តាប្រកាច់យកស្អីទេគិតទៅគិតក្នុងចិត្តណាឯងទៅធ្វើអាក្រក់អីទៅថាហើយមកបួសសោះមកថាស្រឡាញ់កូនចៅស្អីដូចចឹងកន្លែងហ្នឹងអាកន្លែងឈប់ខ្លាចដល់កន្លែងឈប់ខ្លាចវាធ្វើអីឡើងកើតមែនពួកនេះបានតែយើងខ្លាចទេដាក់ចិត្តចឹងមកគេណាហើយកាលហ្នឹងបានរៀនរឿងអារឿងនេះរឿងហើយគ្មានណាបយលថ្មឲ្យធ្វើចឹងទៅគិតឃើញខ្លួនឯងហ្មងកន្លែងហ្នឹងពូខ្លាំងមែនតើខ្លាំងត្រូវងាប់ចោលពូរឿងធំផុតរឿងងាប់ហ្នឹងឯងសត្វលោកយើងទៅអាត្មាដាក់ចិត្តថាងាប់ទៅហើយណាមកគម្រាមអីទៀតឯងគម្រាមឲ្យឈឺទៅឯងចង់យកជីវិតយកទៅមកខ្លាំងអីទៀតដូចយើងខ្លាចបាត់អីគេគម្រាមបានខ្លាចនេះយើងគម្រាមបានចាក់អាកន្លែងខ្លាំងផុតថាអត់អីហើយឯងចង់យកទៅបើឈួតឈួតចឹងគ្នាមកបួសសោះហ្នឹងអញ្ចឹងថ្មតាំងចិត្តមុខព្រះកាលហ្នឹងរៀនរឿងនេះរឿងការលយៈកណីការលយៈកណីហ្នឹងពេលលយៈកណីហ្នឹងតាមខំកូនរបស់នាងកុលធីតាណាព្រះសម្មាសម្ពុទ្ធក៏ពងតាសម្ដែងពធរនៅក្នុងវត្តជាតពុននឹងនាងក៏យកកូនរត់មកដាក់ក្នុងទៀបប្របាទព្រះអង្គនោះថាសូមព្រះអង្គប្រទានជីវិតឲ្យកូននឹងផងយកកណីនឹងមកដល់កុំនិយាយវែងមានអរគុណទេវតាអីញញាយទៀតដល់មកដល់ទៅដល់ឃើញកូននឹងជារបស់ព្រះអង្គថ្វាយយ៉ាងហើយគាត់ក៏លេខឃើញព្រះអង្គនោះក៏មានសេចក្តីជ្រះថ្លានាងយកកណីនឹងហើយខ្លួនឯងហត់ណាស់បំរើស្ដេចវេស្សវណ្ណនឹងប៉ុន្តែអំណាចកម្ពីវរៈកម្ពីវរៈនឹងចេះតែធ្វើឲ្យនាងនឹងចង់មកសម្លាប់ស៊ីបរិភោគតាំងពីរឿងប្រពន្ធចង់ប្រពន្ធដើមហ្នឹងហើយដល់នាងនឹងយកកូនទៅដាក់នឹងព្រះបាទព្រះអង្គថាកូននឹងប្រគល់ថ្វាយព្រះអង្គហើយសូមព្រះអង្គប្រទានជីវិតផងអញ្ចឹងវាខ្លាយជារបស់ព្រះអង្គហើយដល់អញ្ចឹងនាងនោះអត់ហ៊ានបានព្រះសម្មាសម្ពុទ្ធព្រះអង្គ
មុននឹងបយលធោហាក់ដូចជាបន្ទោសបន្តិចដែរថាងនាងនាងទាំងឡាយហេតុអ្វីបានជានាងទាំងឡាយចងពីវេរានឹងគ្នាមិនចេះឈប់យ៉ាងនេះមនាលនាងទាំងឡាយពីរបស់នាងទាំងឡាយនេះណាបើមិនជួបព្រះសម្មាសម្ពុទ្ធអង្គណាប្រកាសដូចជាតថាគតនេះអង្គណាក៏ដោយឲ្យតែមិនជួបពុទ្ធមិនដល់ព្រះអង្គឯងព្រះអង្គថាពីរបស់នាងទាំងឡាយនឹងមិនអាចស្ងប់បានទេនឹងចងជានិច្ចតទៅនឹងដូចជាស្កានឹងពស់ដូចជាដើមឃុំនឹងដើមខ្លាឃុំនឹងដើមបង្រោស្អីទៀតហើយបានព្រះអង្គលើកអតីតកាលឲ្យស្ដាប់ចឹងទៅសង្វេគមកពីអ្នកនឹងសង្វេគយៈកណីនឹងក៏បានសម្រេចសោតាទៅហើយនៅពេលសម្រេចធម៌នឹងនាងនឹងសុំបីកូននឹងហើយនាងស្រែកព្រះអង្គកុំឲ្យបីវាយកទៅខំស៊ីឡើយទៅបានព្រះអង្គថាកុំភ័យអីនាងគ្មានធ្វើបាណាតិបាតទៀតទេដោយសារយល់មិននឹកឃើញរឿងនោះស្រាប់តែអាត្មាសច្ចានឹងព្រះសម្មាសម្ពុទ្ធហ្មងទៅថាអើជីវិតនេះព្រះអង្គហើយឥឡូវនោះវាឈឺណាស់វាក្មេងឈឺមិនអស់ចិត្តស្រឡប់តែរហូតឥឡូវមកបួសខ្មោចគេថាបួសម្បានទៀតឈឺទៀតតាឥឡូវខ្មោចណាចង់មកយកយកទៅប៉ិនសួរព្រះអង្គសិនថ្វាយជីវិតនេះចំពោះព្រះអង្គថាចឹងកាន់គ្មានយល់ធោះយល់អីប៉ុន្តែអានឹងនៅពេលដែលយើងក្លាហានមែនទែនណាអំណាចចិត្តណាឥឡូវចង់យកយកទៅអញដឹងទុកធ្វើអីទេប៉ិនសួរព្រះអង្គសិនណាបើព្រះអង្គឲ្យចាំយកបើព្រះអង្គមិននិយាយរាល់ទេអីគ្មានសិទ្ធយកអញបួសឲ្យទឹះព្រះអង្គហើយគ្មានកូនគ្មានចៅឯងទៀតទេអត់ទេអញ្ចឹងថាឲ្យខ្លាំងខ្លាំងអញ្ចឹងទៅចាប់ពីនឹងនោះដូចមានកម្លាំងហ្មងយើងមានន័យថាដូចយើងយកប្រទេសមួយមកកាន់កាប់ខ្លួនឯងវិញអញ្ចឹងគឺមាន confidence ហ្មងដូចអញ្ចឹងអត់ឯងខ្លាំងធ្វើងាប់ខ្លាំងអីទៀតបើគម្រាមគម្រាមឲ្យឈឺគម្រាមឲ្យស្លាប់ហើយបើថាស្លាប់អត់អីហើយនឹងហើយចង់យកទៅចឹងហើយវាលែងទៅតាំងពីនឹងមកអត់ទៅធ្វើទៅអ្នកណាដែលនៅជឿវានឹងនៅទៅធ្វើនឹងគណមកលើគ្រូសាស្ត្រអាត្មានេះអត់មានមកធ្វើកើតទៀតអាត្មាបដិវត្តហើយហើយនៅខាងមីងមីខាងអីអីដូចនៅតែតាមចឹងឯងពួកនឹងដូចមិនតាន់ឈប់ទេប៉ុន្តែទៅជួយមិនខ្មិចឯងប៉ុន្តែអាត្មារួចខ្លួនណាពីមួយពួកនឹងធ្វើមកអត់កើតទៀតញោមអីក៏គាត់យោធោជាទីពឹងហើយក៏លែងអីទៅសរុបមកគ្មានអីជាងអំណាចចិត្តនិងការតាំងចិត្តរបស់យើងនឹងទេអត់លីងដូចញោមស្រីថ្មហ្នឹងនិយាយពីខ្មោចចូលច្រើនណាអាព្រាយនោះផងទៅអាជួនឹងផងទៅគ្រូបកែណាក៏ញោមទៅអស់ដែរបងថ្មបដ ாய் បដ ாய் ទៅចង់បញ្ចប់អស់ចិត្តហើយបានទុកឲ្យថ្មម្ដងគ្មានទុកជីវិតនឹងឲ្យនរណាទៀតទេតោះថ្វាយជីវិតចំពោះព្រះអង្គតានឹងយករតនត្រ័យតែមួយបានណាជាទីពឹងទីរលឹកទៅបើថាវាត្រូវយកនៅពេលដែលយើងច្បាស់អញ្ចឹងពួកខ្មោចវាមិនហ៊ានទេពួកព្រៃវាសាច់វាមិនហ៊ានទេខ្មោចវាធ្វើត្រូវតែអាណាជឿវាទេតែអាណាខ្លាចវាទេហើយយើងដល់នៅប្រហែលប្រហែលដូចសួរមកអញ្ចឹងបើខ្ញុំមិនធ្វើវាឈឺអូចឹងមែនណាខ្ញុំឲ្យយើងបដ ாய் យើងវាអត់មានអា commitment ដើម្បី stand up ដើម្បីឈរក្រោកឲ្យមកជីរបស់យើងតែអញ្ចឹងទៅយើងនៅតែថ្វាយវានៅតែឃើញតែយើងខ្សោយជាងវាដល់យើងឃើញតែយើងខ្សោយជាងវានៅតែធ្វើបាបយើងហ្នឹងហើយ
ប៉ិនមិនឲ្យទៅលះបងឲ្យភ្លាមភ្លាមទេអ្នកសួរនឹងព្យាយាមយល់ពីធម៌ឲ្យបានច្រើនតិចទៀតតែពន្លឺភ្លឺស្វាងកើតនៅក្នុងចិត្តរបស់យើងកាន់តែខ្លាំងវាធ្វើអីលែងបានហើយធ្វើមិនបានទេមនមនីរតហ៊ឿនសួរថាតើសួរសំណួរខ្លះបានទេកំពុងឆ្លើយហើយសួរមកអីថ្មខំបញ្យល់ហល់ថ្ងៃចង់ឲ្យញាតិញោមខ្លាំងអញ្ចឹងយើងវាមានទុកសម្រាប់ជីវិតនេះវាច្រើនហើយហើយនៅទុកជីវិតឲ្យខ្មោចគ្រប់គ្រងទីវាកាន់តែពិបាកទៀតទុកឲ្យជំនឿផ្ដេសផ្ដាស់មកគ្របយើងនៅវាកាន់តែពិបាកទៀតត្រូវចំណាយពេលវេលាត្រូវចំណាយលុយកាក់ដោយសារតែជំនឿផ្ដេសផ្ដាស់សែនម្ដងម្ដងមិនចេះអស់តិចអស់ប៉ុណ្ណឹងក៏វាមិនអីប្រហែលប៉ុណ្ណាអស់អីអស់អាគូក្បាលយើងអស់ចិត្តវិញ្ញាណបញ្ញាញាណរបស់យើងយើងអត់ចម្រើនមកជីវិតនឹងងឹតលុះមរណាសែនលុះខ្សៃនឹងគ្រប់ខ្មោចលុះខ្សៃចប់មកមនុស្សអាចក្លាយជាមនុស្សទេវតាឃើញទេពុទ្ធបើកឱកាសឲ្យយើងតាមនុស្សនរោមនុស្សប្រេតមនុស្សដេតិឆានមនុស្សសមនុស្សសោមនុស្សទេវោមនុស្សទេវតាមនុស្សអាចក្លាយជាមនុស្សទេវតាអញ្ចឹងបើនៅគ្រប់ខ្មោចគ្មានមនុស្សទេវតាទេមនុស្សខ្មោចមនុស្សក្រោមអំណាចខ្មោចអញ្ចឹងបានអាត្មាឃើញបន់ស្រន់អីច្រើនអញ្ចឹងអាត្មាចេះតែគិតក្នុងខួរក្បាលស្រុកខ្មោចទៀតណាទៅប្តឹងខ្មោចស្រុកគេជឿនលឿនគេទៅរមេធាវីមានបញ្ហាអីគេទៅរលយើគេទៅរអ្នកច្បាប់គឺតរោអីឯងហ្នឹងមានរឿងតរោតខ្មោចនិយាយគ្នាវាមិនកើតអីការសែបគប់ពពុតម្ដាលថាំងបើចង់បានរីកចម្រើនឲ្យតរោខ្មោចព្រាយណាខ្លាំងខ្លាំងទៅមែនទេក្នុងមង្គលសោតសោតប្រាប់ថាម៉េចគុំសែបគប់បុគ្គលពាលនេះអាខ្មោចព្រាយបិសាចហ្នឹងក៏វាចាត់ជាបុគ្គលពាលដែរវាដើរធ្វើគេធ្វើឯងហ្នឹងត្រូវសែបគប់បុគ្គលជាបណ្ឌិតណាអាហ្នឹងវាខ្លាំងវារោពលឺជីវិតបានពាក់ព័ន្ធនឹងបុគ្គលព្រះអង្គឲ្យជ្រើសរើសអញ្ចឹងឲ្យជៀសវាងបុគ្គលពាលឲ្យរកបុគ្គលបណ្ឌិតជាមង្គលដ៏ឧត្តមយើងនឹងបានទទួលចំណេះដឹងយើងនឹងបានពន្លឺជីវិតតែយើងអត់ដើរជៀសតែបណ្ឌិតឬអ្នកប្រាជ្ញលោកនិយាយប្រាប់ការពិតគិតតែខឹងរត់តរតខ្មោចទៅអីខ្មោចវាដាច់ឆ្លាតជាងមនុស្សហើយវាគិតតែងោវាធ្វើហ្នឹងMrs. Knight កណែមិនបានថ្វាយខ្លួនសំសិល5ទេតែរាល់ថ្ងៃកណែតែងប្រុងប្រយ័ត្នជានិច្ចនៅការមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងការមិនកុហកមិនផឹកសារាចុះបើថ្ងៃណាមួយកណែប៉ះស្រាដោយចៃដន្យដូចជាត្រូវគេចាប់បញ្ច្រកស្រាតើបើពិតជាគេបញ្ច្រកមែនមានអីណាយើងចង់លេបដែរអាហ្នឹងរឿងរបស់យើងរឿងគេបខំអីបខំបខំដូចចាប់ហាមាត់ដូចចាប់បើកមាត់ជ្រូកអញ្ចឹងណាជ្រូកវាអត់ជ្រើសរើស no choice ប៉ិនអាត្មាគិតថាមនុស្សយើងណាគេចាប់ហែកមាត់ឲ្យដាក់ឈើកោះអញ្ចឹងចាក់ចូលអញ្ចឹងវាមិនដែលទេគេខណ្ណឹងតិចទៅតិចទៅគេខណ្ណឹងប៉ិនសិតនៅលើយើងហ្នឹងហើយយើងចេះឲ្យទោសគេគេបខំពេកវាគ្មានណារឿងយើងសម្រាប់ចិត្តបើថាចាប់បច្រកវាទោះថាដូចយើងចាប់បច្រកកូនក្មេងឲ្យផឹកថ្នាំអាហ្នឹងហៅចាប់បច្រកជាគេខណៈសំណពោគេបខំដោយពាក្យសម្ដីហ្នឹងវានៅទៅលើយើងដដែលបង